រាបសួរសួស្តីបណ្ណាជាទីស្រឡាញ់ទាំងអស់គ្នាការសិក្សាភាសាចិនពីតូចគឺជួយឲ្យកុមារមានមូលដ្ឋានគ្រឹះភាសាចិនរឹងមាំនិងរៀនឆាប់ចេះ Little Learner សូមណែនាំថ្នាក់ភាសាចិនក្រៅម៉ោងសម្រាប់កុមារពីអាយុ4ឆ្នាំដល់12ឆ្នាំសិក្សាពីម៉ោង5:30នាទីទៅដល់ម៉ោង6:30នាទីល្ងាចពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រសិក្សាជាមួយអ្នកគ្រូជំនាញភាសាចិននិងមានជំនួយការក្នុងថ្នាក់រៀនផងដែររៀនតាមសៀវភៅ YCT ដែលជាកម្មវិធីស្តង់ដារភាសាចិនសម្រាប់កុមារតូចសូមចុះឈ្មោះឥឡូវនេះដើម្បីទទួលបានការចូលរៀនត្រៀមដោយឥតគិតថ្លៃសូមអរគុណ។